ចា៎នាងខ្ញុំអុយសវណ្ណឡងឌីសូមគោរពនិងជម្រាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញានិងស្វាគមន៍ប្រិមិត្តអ្នកស្ដាប់ជាទីគោរពរាប់អានជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីទំលាយភាពស្ងប់ស្ងាត់ដែលផ្សាយចេញពី Cam Youth Studio នៃអង្គការកម្មវិធីអភិវឌ្ឍន៍ធនធានយុវជនដែលហៅកាត់ថា WDP តាមរយៈវិទ្យុ Video ចា៎ជួបគ្នាម្ដងទៀតហើយហើយយើងក៏បានពំនាំនៅប្រធានបទដល់គួរចាប់អារម្មណ៍មួយទៀតយកមកពិភាក្សាចា៎គឺការស្គាល់ខ្លួនឯងរបស់ប្រជាពលរដ្ឋវ័យក្មេងចា៎ហើយប្រធានបទនេះធ្វើឡើងនៅក្នុងគោលបំណងលើកកម្ពស់ការយល់ដឹងរបស់យុវជនពីសារៈសំខាន់និងគន្លឹះនៃការស្គាល់ខ្លួនឯងដើម្បីអភិវឌ្ឍខ្លួនឯងសហគមន៍និងសង្គមជាតិឲ្យបានរីកចម្រើនចា៎អស់លោកអ្នកក៏បានដឹងដែរថាការកំណត់ភាពជោគជ័យឬបរាជ័យគឺកើតចេញពីបុគ្គលម្នាក់ម្នាក់ចុះបើសិនជាបុគ្គលម្នាក់ម្នាក់មិនបានស្គាល់អំពីខ្លួនឯងជាអ្នកណាតើលទ្ធផលនៃជីវិតនឹងទៅជាយ៉ាងដូចម្តេចចុះពលរដ្ឋវ័យក្មេងដែលជាសសរទ្រូងនៃប្រទេសជាតិមានការស្គាល់ខ្លួនឯងកម្រិតណានោះហើយមានគន្លឹះអ្វីដែលធ្វើឲ្យយើងអាចស្គាល់ខ្លួនឯងបាននេះខ្ញុំសូមបង្វែរអារម្មណ៍អស់លោកអ្នកមកចូលមកក្នុងកិច្ចពិភាក្សាជាមួយនឹងវាគ្មិនរបស់យើងនៅថ្ងៃនេះចា៎អញ្ចឹងជាបឋមនេះខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះអង្គក៏ដូចជាសូមជម្រាបសួរដល់វាគ្មិនទាំងអស់ផងដែរចា៎ចា៎សូមជម្រាបសួរចា៎អញ្ចឹងវាគ្មិនទី1គឺព្រះដាច់ជគុណភឿនប៊ុនថនចា៎ព្រះដាច់ជគុណជាសាមណនិស្សិតនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញជំនាញផ្នែកអភិវឌ្ឍសហគមន៍ចា៎ហើយវាគ្មិនទី2គឺលោកកៅវិចិត្រចាលោកគឺជាសមាជិកក្រុមការងារដើម្បីសន្តិភាពចាហើយនៅវាគ្មិនចុងក្រោយគឺកញ្ញាអោបសេរីរតចាកញ្ញាគឺជាប្រធានផ្នែកតាមដានសិទ្ធិកុមារនិងការស្វែងរកមតិគ្រប់គ្រងនៃអង្គការសម្ព័ន្ធសិទ្ធិកុមារកម្ពុជាចាចាបើសិនជាអស់លោកលោកស្រីមានចម្ងល់ឬក៏ចង់សួរសំណួរទៅកាន់វាគ្មិនរបស់យើងលោកអ្នកអាចធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទ010 276និង296ឬក៏ធ្វើការផ្ដល់ជាមតិយោបល់នៅក្នុង page Facebook របស់ WDP ផ្ទាល់គឺ www.facebook.com/wdp Cambodia page ចា៎ហើយសូមជម្រាបផងដែរថារាល់ការបញ្ចេញមតិយោបល់របស់អស់លោកអ្នកសូមប្រកបទៅដោយក្រមសីលធម៌មិនប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់អ្នកដទៃពិសេសគឺមិនប៉ះពាល់ដល់អង្គព្រះមហាក្សត្រចា៎អញ្ចឹងមុននឹងចូលដល់ប្រធានបទពិភាក្សានឹងខ្ញុំចង់សួរទៅកាន់លោកវិចិត្របន្តិចចា៎ដូចថ្មីថ្មីនេះយើងឃើញថាមានករណីអំពើហិង្សាក៏ដូចជាក្មេងទំនើងកើតឡើងច្រើនដែលតាក់ទាញនៅចំណាប់អារម្មណ៍មហាជនជាច្រើនចា៎អញ្ចឹងដូចដូចជាករណីនៅក្នុងសាលាសិស្សសាលា AIS វិញយើងមើលឃើញថាមានការវាយតប់គ្នារហូតបង្កឲ្យមានរហូតដល់មនុស្សស្លាប់ផងដែរអញ្ចឹងតើលោកមើលឃើញថាអ្វីជាឫសគល់ដែលធ្វើឲ្យពលរដ្ឋវ័យក្មេងមានប្រាអំពើហិង្សាហើយឈានដល់ការសម្លាប់គ្នាបែបនេះចា៎បាទជាបឋមខ្ញុំកញ្ញាសូមក្រាបថ្លែងបង្គំព្រះអង្គជាទីសក្ការៈហើយនឹងសូមជម្រាបសួរដល់លោកនិងកញ្ញាលោកស្រីនិងកញ្ញាទាំងពីរនាក់ដល់ប្រិយមិត្តនៃកម្មវិធីផងដែរយើងឃើញថាថ្មីថ្មីនេះកើតឡើងនៅការបរំសាជាថ្មីចំពោះអំពើហិង្សាដែលកើតឡើងនៅក្នុងចំណោមយុវជនមែនតើទៅបើសិនជាយើងមើលនៅទូទៅទិដ្ឋភាពទូទៅទៅតាមភូមិឃុំវិញរឿងវាយគ្នាកាប់ចាក់គ្នាហ្នឹងសិនតើទៅជារឿងសាមញ្ញទៅហើយចា៎បាទតែបើសិនជាយើងក៏លេចមកមើលទៅលើទិដ្ឋភាពច្បាប់វិញរឿងនេះមិនមែនជារឿងសាមញ្ញទេហើយគេតែងទៅហៅយុវជនទាំងអស់ហ្នឹងថាជាយុវជនទំនើង
យុវជនទំនើងពាក្យថាទំនើងគឺជា label ថ្មីមួយជាពណ៌មួយដែលគេយកទៅលាបទៅដល់ក្រុមយុវជនដែលសម្រាប់ខ្ញុំថាទំនើងនេះមិនមែនអវិជ្ជមានទាំងអស់ទេខ្ញុំចែកជា2គឺទំនើងមួយខុសហើយទំនើងមួយត្រឹមត្រូវចំពោះក្មេងមួយចំនួនដែលគាត់ចង់ធ្វើឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានទៅតាមតម្រូវការរបស់គាត់ប៉ុន្តែគាត់ក្រឡានតវ៉ាក៏គេហៅថាទំនើងដែរប៉ុន្តែការទំនើងរបស់គាត់នឹងគឺជារឿងត្រឹមត្រូវប៉ុន្តែក្មេងដែលគាត់ទំនើងខុសនោះគឺគាត់តបប្រះអំពើហឹង្សាហើយយើងឃើញថាករណីថ្មីថ្មីនេះក្រៅពីសម្លាប់ក៏មានរឿងវាយគ្នាហើយក៏ថតអីយកមកបរោះបរហាញនឹងច្រើនជាពិសេសគឺមិនគួរមានទេនៅក្នុងសាលារៀនព្រោះសាលារៀនជាតំបន់មួយដែលអប់រំជាតំបន់ដែលសន្តិភាពហើយស្រុកខ្មែរយើងនឹងជាស្រុកដែលកាន់ពុទ្ធសាសនាផងហើយយើងសូត្រសពថ្ងៃយើងសូត្រថាបាណាតេបាតាវេរមណីថាយើងកុំកាប់សម្លាប់គ្នាកុំវាយគ្នាហើយតែគិតទៅលើរឿងសិទ្ធិមនុស្សវិញរឿងតាក់ទងជាមួយនឹងខេត convention រឿង convention again torture ការវាយធ្វើបាបគ្នានឹងវាជាប់ជាមួយនឹងបទពុតមិនតាន់ទៀតដូច្នេះខ្ញុំសង្កេតឃើញថាយើងសុំសិលប៉ុន្តែយើងអត់បានផ្សព្វផ្សាយមេត្តាអត់ស្រឡាញ់ខ្លួនឯងហើយនឹងស្រឡាញ់ជីវិតឯនៅជុំវិញខ្លួនឯងធម្មតាមនុស្សមានជីវិតជាទីស្រឡាញ់បើសិនជាយើងស្រឡាញ់ជីវិតយើងយ៉ាងណាយើងកុំធ្វើឲ្យប៉ះពាល់ដល់គេខ្ញុំឃើញឧទាហរណ៍ល្អមួយនៅប្រទេសហ្វីលីពីនគេបានប្រកាសទីតាំងសាលារៀននឹងជាគេហៅជា peace zone ជាតំបន់សន្តិភាពហើយថ្នាក់រៀននឹងគឺជា peaceable classroom គឺនៅក្នុងការប្រើប្រាស់ភាសាជាមួយគ្នានៅក្នុងថ្នាក់ហ្នឹងគឺតែងសាកសួរគ្នាអូមានរឿងអីកើតឡើងរឿងនឹងដោះស្រាយមិនដំណោះស្រាយមួយណាល្អហើយនៅពេលដែលយើងរឿងណាដែលយើងខឹងគ្នាយើងតែងតែផ្លាស់ប្ដូរពីពាក្យដែលជាអវិជ្ជមានពាក្យអាក្រក់ក្រក់ហ្នឹងទៅជាពាក្យវិជ្ជមានហើយយើងនិយាយដោយពាក្យដោយមានការគោរពគ្នាហើយសរសេរទាំងអស់ហ្នឹងបិទនៅតាមសាលារបស់ខ្លួនឯងថាចូលមកក្នុងផ្នែកហ្នឹងគឺសវត្ថភាពហើយគឺជាកន្លែងដែលមានសន្តិភាពបាទអរគុណចាសូមអរគុណច្រើនចាអញ្ចឹងបើហើយជាអាចនឹងមានឫសគល់វិតតងជាមួយនឹងប្រធានបទដែលយើងនឹងត្រូវពិភាក្សាថ្ងៃនេះចាដូចមានឃើញថាមានការអប់រំហើយការសាកសួរគ្នាហើយជាអាចនឹងធ្វើឲ្យយើងស្គាល់ខ្លួនឯងកាន់តែច្បាស់ហើយក៏ស្គាល់អ្នកដតីកាន់តែច្បាស់ដើម្បីដោះស្រាយបញ្ហាហ្នឹងចាអញ្ចឹងឥឡូវងាកមកប្រធានបទរបស់យើងវិញនឹងខ្ញុំសូមប្រគេនជូនដល់ព្រះអង្គតើព្រះអង្គមានចំណាប់អារម្មណ៍យ៉ាងដូចម្ដេចដែរចំពោះប្រធានបទយើងថ្ងៃនេះចាអរគុណព្រះហើយសូមចំណានពរដល់បងប្រុសកែវវិចិត្រហើយនឹងចំណានពរបងស្រីទាំងពីរនាក់ចំពោះប្រធានបទថ្ងៃនេះអាត្មាយល់ឃើញថាវាមានសារៈសំខាន់សម្រាប់ខ្លួនអាត្មាផ្ទាល់ដែលអាត្មាស្ថិតនៅក្នុងយុវជនព្រោះស្ថិតនៅក្នុងវ័យយុវជននឹងស្រាប់ចំពោះនិយមន័យបើយើងនិយាយអំពីការស្គាល់ខ្លួនឯងមុនដែលយើងដឹងថាតើយើងស្គាល់ខ្លួនឯងដល់កម្រិតណាមុនដំបូងយើងត្រូវដឹងថាខ្លួនឯងកំពុងធ្វើអីព្រោះកំពុងធ្វើអីជាប្រសងជាអ្នកថតរូបជានិស្សិតជានិស្សិតនិយាយឲ្យជាប់ទៅយើងត្រូវដឹងរាល់សកម្មភាពរបស់ខ្លួនយើងថាតើក្នុងវ័យយើងប៉ុណ្ណឹងឬក៏ឋិតនៅក្នុងពេលហ្នឹងតើយើងកំពុងធ្វើអីបើយើងនិយាយអំពីជាប់អំពីនិយមន័យរបស់ភាពស្គាល់ខ្លួនឯងវាមានវិសាលភាពធំធេងសម្រាប់មនុស្សម្នាក់ម្នាក់ដែលសម្រាប់គោលបំណងរបស់ខ្លួនអញ្ចឹងអាត្មាចង់បញ្ជាក់ឲ្យ specific ហ្មងថាដើម្បីឲ្យខ្លួនឯងស្គាល់ខ្លួនឯងឲ្យច្បាស់ទីមួយគឺយើងត្រូវដឹងថាតើខ្លួនរបស់ខ្លួនហ្នឹងកំពុងធ្វើអ្វីឲ្យច្បាស់អ្វីមួយទៀតយើងត្រូវដឹងថាតើសមត្ថភាពរបស់យើងគឺស្ថិតនៅក្នុងកម្រិតណា
សមត្ថភាពរបស់យើងមានឬនៅហើយខ្វះចំណុចកន្លែងណាមួយគឺយើងបំពេញវាថែមអានេះជាអ្វីដែលយើងត្រូវថាយើងស្គាល់ខ្លួនឯងច្បាស់តែអាចស្គាល់ភាពភាពខ្លាំងភាពខ្សោយរបស់ខ្លួនបងអាចស្គាល់ពីភាពខ្លាំងភាពខ្សោយរបស់ខ្លួនបងអរគុណព្រះអង្គចុះកលមកខាងកញ្ញាវិញតើកញ្ញាសេរីរតមានចំណាប់អារម្មណ៍បែបណាដែរចំពោះប្រធានបទយើងចាចាដំបូងសូមថ្លែងគុណព្រះអង្គក៏ដូចជាជំរាបសួរអ្នកសម្រាប់សម្រួលនៅបងវិក្មិនក៏ដូចជាប្រិយមិត្តដែលកំពុងតាមដានស្ដាប់និងទស្សនាកម្មវិធីវិទ្យុរបស់កម្មវិធីអភិវឌ្ឍន៍ធនធានយុវជនជាក់ស្ដែងបើយើងកលែកទៅនឹងស្ថានភាពបច្ចុប្បន្នហើយក៏ដូចជាយើងមើលជារួមទៅប្រធានបទនៃជាអំពីការស្គាល់ខ្លួនឯងរបស់ពលរដ្ឋវ័យក្មេងនេះគឺពិតជាមានសារៈសំខាន់មែនទែនព្រោះហេតុអីបានថាអញ្ចឹងព្រោះបើយើងនិយាយអំពីយុវជនឬក៏ពលរដ្ឋវ័យក្មេងពួកគាត់ជាអ្នកដឹកនាំនាពេលអនាគតអញ្ចឹងគុណភាពនៃការអប់រំឬក៏ការអភិវឌ្ឍប្រទេសជាតិមួយទៅបានគឺអាស្រ័យទៅលើសមត្ថភាពនិងគុណភាពធនធានមនុស្សដែលជាមនុស្សជំនាន់ក្រោយឬក៏មនុស្សនៅពេលបច្ចុប្បន្នដែលនឹងគាត់នឹងខ្លាចជាអ្នកដឹកនាំនៅពេលអនាគតនឹងផងដែរអញ្ចឹងបើយើងក៏លើកទៅមើលនិយមន័យពាក់ព័ន្ធជាមួយនឹងការស្គាល់ខ្លួនឯងដូចលបងមានសង្ដីកែថាវាអាចមាននិយមន័យច្រើនហើយផ្សេងផ្សេងគ្នាដោយឡែកតាមរយៈការយកឃើញរបស់ខ្ញុំយកឃើញថាការស្គាល់ខ្លួនឯងនេះមានន័យថាគឺជាការស្គាល់អំពីអត្តសញ្ញាណរបស់ខ្លួនឯងវប្បធម៌ដើមកំណើតឬក៏ជាតិសាសន៍របស់ខ្លួនឯងថាតើយើងមានចំណុចខ្លាំងចំណុចខ្សោយអីខ្លះហើយថាតើយើងមានផែនការឬក៏ទិសដៅយ៉ាងដូចម្តេចនៅពេលអនាគតដែលភ្ជាប់នឹងសំណួរទៅថាតើយើងមកពីណាចាឥឡូវហ្នឹងយើងនៅណែហើយយើងកំពុងតែធ្វើអីហើយយើងចង់បានអីនៅពេលអនាគតសម្រាប់ខ្លួនឯងក៏ដូចជាប្រទេសជាតិចាចាអញ្ចឹងអរគុណអញ្ចឹងខ្លីៗនិយមមិនដៃការស្គាល់ខ្លួនឯងអញ្ចឹងបើយើងក្លែកមើលទៅអតីតកាលរបស់យើងតើយើងមកពីណាឬគល់យើងមកពីណាហើយនៅពេលបច្ចុប្បន្នតើយើងកំពុងតែធ្វើអ្វីសមត្ថភាពភាពខ្លាំងភាពខ្សោយរបស់យើងមានអ្វីខ្លះហើយនឹងចុងក្រោយតើការស្គាល់ខ្លួនឯងហ្នឹងគឺពាក់ព័ន្ធទៅដល់ការស្គាល់អំពីផែនការអនាគតរបស់ខ្លួនចាអញ្ចឹងនឹងខ្ញុំចង់សួរបន្តទៀតទៅដល់កញ្ញាថាតើការស្គាល់ខ្លួនឯងនេះវាមានសារៈសំខាន់យ៉ាងដូចម្តេចទៅចំពោះពលរដ្ឋវ័យក្មេងដូចមុនហ្នឹងកញ្ញាបានរៀបរាប់តែតកតងជាមួយនឹងភាពជាអ្នកដឹកនាំតើមានអ្វីផ្សេងទៀតឬក៏មានអ្វីដែលចង់ពន្លិចក្រៅពីនឹងទៀតអត់ចាចាបន្ថែមទៅលើនឹងមានថាទី1ខ្ញុំផ្ដោតសំខាន់ទៅលើខ្លួនឯងទី2តកតងជាមួយនឹងភាពជាពលរដ្ឋវ័យក្មេងឬក៏សម្រាប់ប្រទេសជាតិបើយើងមើលជារួមសម្រាប់ខ្លួនឯងមានន័យថានៅពេលដែលយើងស្គាល់ខ្លួនឯងយើងអាចមានសមត្ថភាពយើងអាចមានផែនការច្បាស់លាស់និងទិសដៅច្បាស់លាស់នៅពេលអនាគតហើយអញ្ចឹងហើយមានន័យថាគឺយើងដើរទៅតាមអ្វីដែលយើងបានរៀបមិនមែនដើរទៅដោយអាចជន់ក្លុកខ្លួនអីទេអញ្ចឹងមិនថានៅពេលដែលយើងដាក់ទិសដៅរបស់យើងនៅពេលអនាគតបានច្បាស់លាស់គឺយើងរៀបចំផែនការយើងមានយុទ្ធសាស្ត្រអញ្ចឹងយើងនឹងអភិវឌ្ឍខ្លួនរបស់យើងទៅដោយភាពត្រឹមត្រូវគឺភាគរយវាខ្ពស់ជាងអ្វីដែលយើងអាចបានគ្រោងទុកចា៎ទី2ពាក់ព័ន្ធជាមួយនឹងប្រទេសជាតិនៅក្នុងប្រទេសជាតិមានថាគឺជាបណ្ដុំមនុស្សជាច្រើនរួមគ្នានៅក្នុងប្រទេសនឹងជាក់ស្ដែងបើសិនជាគុណភាពមនុស្សយើងម្នាក់ម្នាក់មានការរីកចម្រើនយើងប្រកបដោយសមត្ថភាពយើងមានការគិតពិចារណាត្រឹមត្រូវគិតពិចារណាស៊ីជម្រៅគឺធ្វើឲ្យប្រទេសជាតិរបស់យើងមានការរីកចម្រើនជាពិសេសយើងមើលទៅលើគុណភាពនៃការអភិវឌ្ឍប្រទេសនោះមានន័យថាទាំងប្រជាពលរដ្ឋគឺគាត់អាចប្រើប្រាស់សិទ្ធិរបស់គាត់បានពេញលេញនៅក្នុងការចូលរួមការតាមដានរាល់សកម្មភាពរបស់សង្គមផ្សេងៗហើយជាពិសេសវិវត្តទៅតាមស្ថានភាពនានានៅក្នុងប្រទេសកម្ពុជាក៏ដូចជាតាមដានរហូតដល់នៅក្នុងពិភពលោកអញ្ចឹងបើសិនជា
ការស្គាល់ខ្លួនឯងគឺមានសារៈសំខាន់មែនទែនទាំងខ្លួនឯងនិងប្រទេសជាតិមានន័យថាគឺយើងនឹងប្រទេសរបស់យើងនឹងអាចរីកចម្រើនទៅបានឆាប់រហ័សតែកញ្ញាអាចជួយប្រាប់តិចមកថាគ្រាន់តែស្គាល់ខ្លួនឯងសោះតែអាចនឹងឲ្យប្រទេសជាតិរីកចម្រើនយ៉ាងដូចម្ដេចទៅអាចឧទាហរណ៍តិចមកនេះជាក់ស្ដែងដូចបើសិនជាយើងស្គាល់ខ្លួនឯងបានច្បាស់មានន័យថាយើងគឺជាធនធានមួយយើងអាចមានសមត្ថភាពពេញលេញហើយនៅពេលដែលយើងទៅរកឱកាសការងារមានន័យថាគឺយើងអាចប្រកួតប្រជែងជាមួយទីផ្សារមិនត្រឹមតែក្នុងស្រុកយើងអាចទៅក្រៅស្រុកប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសជនជាតិអាមេរិកកាំងឬក៏អីផ្សេងអញ្ចឹងគាត់ថាទី1ទី2មានថានៅពេលដែលយើងមានសមត្ថភាពពេញលេញអញ្ចឹងនៅពេលដែលរាល់អត្តសញ្ញាណឬក៏អីដែលជាវប្បធម៌របស់ខ្មែរយើងគឺយើងអាចផ្សព្វផ្សាយឬក៏បញ្ជ្រាបទៅអ្នកពាក់ព័ន្ធផ្សេងៗវាអាចជំរុញឲ្យមានភ្ញៀវទេសចរឬក៏កំណើនសេដ្ឋកិច្ចរបស់យើងឲ្យកាន់តែច្រើនចាចាអរគុណច្រើនចាអញ្ចឹងប្រហែលជាមិនមែនតែក្នុងប្រទេសប៉ុន្តែរហូតដល់ផ្សព្វផ្សាយគេឈ្មោះដល់ប្រទេសក្រៅទៀតអន្តរជាតិទៀតចាអញ្ចឹងចាស់លោកវិចិត្រវិញតើមានអ្វីចង់ចូលរួមបន្ថែមនឹងវាគ្មិនខាងដើមអត់បានខ្ញុំចាប់អារម្មណ៍ថាការស្គាល់ខ្លួនឯងដោយកញ្ញានិងព្រះអង្គលើកឡើងគឺស្គាល់ពីអត្តសញ្ញាណរបស់ខ្លួនឯងថាខ្លួនឯងហ្នឹងមានប្រវត្តិមកពីណាដូនតាថាយើងខ្មែរអញ្ចឹងហ្នឹងដូនតារបស់យើងមកពីណាគ្រួសាររបស់យើងហ្នឹងជាគ្រួសារយ៉ាងម៉េចទី2យើងស្គាល់ទៅលើទូនីតិរបស់ខ្លួនឯងថាយើងជាសិស្សយើងត្រូវធ្វើអីយើងជាគ្រូយើងត្រូវធ្វើអីបំពេញកាតព្វកិច្ចជាប្រសងអញ្ចឹងត្រូវធ្វើអីខ្លះនៅក្នុងទូនីតិយើងស្គាល់អំពីចំណាប់អារម្មណ៍និងគោលដៅរបស់ខ្លួនឯងភាសាសាមញ្ញមួយទៀតថាស្គាល់ចរិតខ្លួនឯងស្គាល់ចរិតខ្លួនឯងនេះគឺថាយើងអត់ងាយប៉ះជាមួយនឹងអ្នកដទៃទេឧទាហរណ៍ថាខ្លួនឯងនឹងជាមនុស្សរាគៈចរិតជាមនុស្សដែលចូលចិត្តស្អាតចូលចិត្តដូចថាជាមនុស្សមានសេចក្តីស្រឡាញ់អីច្រើនអញ្ចឹងទៅយើងកុំទៅក្បែរស្រីស្អាតយើងកុំទៅក្បែរប្រុសស្អាតច្រើនពេកគេលោកប្រកាសរឿងបើសិនយើងចរិតរបស់យើងនឹងជាតោសៈចរិតជាចរិតខាន់ច្រើនអញ្ចឹងយើងគួរតែពិចារណាទៅលើមេត្តាមែនថាយើងបង្កើនមេត្តានឹងឲ្យបានច្រើនហើយកុំទៅសូវទៅក្បែររឿងណាដែលនាំឲ្យយើងខឹងបើសិនជាយើងជាមនុស្សមោហចរិតយើងទៅសាបគុកមួយអ្នកណាដែលគេជាអ្នកចេះដឹងកុំទៅរកក្រុមអវិជ្ជាចុងភូមិដូចគ្នាណាអញ្ចឹងយើងនឹងកាន់តែឆ្ងាយទៅឆ្ងាយទៅបើសិនជាយើងជាអ្នកពុទ្ធិចរិតជាអ្នកវិតកចរិតជាអ្នកពុទ្ធិវិតកសធាជាមនុស្សចិត្តរឹងអញ្ចឹងយើងស្គាល់ខ្លួនឯងច្បាស់អញ្ចឹងយើងអត់ងាយប៉ះពាល់ជាមួយអ្នកដទៃរឿងមួយទៀតគឺយើងស្គាល់អំពីវប្បធម៌របស់ខ្លួនឯងកញ្ញាសេរីរតបានលើកឡើងមិញជាពិសេសនៅពេលដែលយើងចាប់ផ្ដើមទៅចូលជាមួយអ្នកដទៃហើយយើងស្គាល់ពីខ្លួនឯងអត់ច្បាស់មានបញ្ហាបើសាសនាផ្សេងគ្នាយើងទៅចូលមួយគេទេព្រោះខ្លាចគេអូសទាញយើងបើសិនជាអ្នកនយោបាយវិញបាក់ផ្សេងគ្នាអត់ហ៊ានទៅអង្គុយក្បែរទេខ្លាចគេអូសទាញមកពេលយើងស្គាល់ខ្លួនយើងនឹងមិនបានច្បាស់ហើយជាពិសេសចុងក្រោយនេះយើងឃើញថាសមារណកម្មអាស៊ានបង្កើតតាំងពីឆ្នាំ67ហើយចុងក្រោយនេះគឺរឿងវប្បធម៌ហ្នឹងយើងយករឿងច្រើនទៅដាក់បញ្ចូលគ្នាវាអត់ដឹងថាមួយណាវប្បធម៌របស់យើងមួយណាវប្បធម៌របស់គេជាអត្តសញ្ញាណដូច្នេះការស្គាល់ខ្លួនឯងហ្នឹងគឺចំណេញច្រើនមែនទែនខ្ញុំឧទាហរណ៍ថាកញ្ញាមិញបានផ្សព្វផ្សាយសម្បីទៅមហូបខ្មែរយើងសប្ដាហ៍នេះនៅក្រសួងទេសចរដាក់មហូប10មុខចូលទៅក្នុងអាស៊ានជាមហូបខ្មែរហើយសួរថាតើមហូប10មុខហ្នឹងបងប្អូនប្រជាពលរដ្ឋខ្មែរហ្នឹងដឹងអត់ហើយមហូបនំណែករបស់ខ្មែរហ្នឹងជាពិសេសបងប្អូនស្រីៗចេះធ្វើអត់ថ្ងៃហ្នឹងគឺក៏ចង់កន្លែងស្រួលស្រួលទៅរកអញក្រៅទេបាទអត់អីប្រហែលជាលោកស្រីឡងឌីចេះច្រើនបាទអរគុណច្រើនចាអញ្ចឹងច
ចឹងសូមប្រកេនសំណួរដល់ព្រះអង្គវិញតើអាចព្រះអង្គជួយចែកចម្លែកពីបទពិសោធន៍សម្រាប់ខ្លួនឯងផ្ទាល់ណាតានៅពេលដែលព្រះអង្គស្គាល់ខ្លួនឯងតើជានរណាតើព្រះអង្គគិតថាវាមានសម្រាប់សំខាន់ដូចមួយដូចខ្លះដែរសម្រាប់ខ្លួនថ្មផ្ទាល់ថ្មយល់ថាការស្គាល់ខ្លួនឯងអំពីខ្លួនឯងច្បាស់ទី1គឺយើងមានម្ចាស់ការលើខ្លួនឯងម្ចាស់ការលើខ្លួនឯងគឺយើងសម្រេចលើជោគវាសនារបស់ខ្លួនឯងគឺសម្រេចទៅលើការសម្រេចចិត្តរបស់ខ្លួនឯងគឺយើងមានគោលដៅច្បាស់លាស់មានការរៀបចំគម្រោងជីវិតរបស់យើងច្បាស់លាស់អើអាត្មាចង់ភ្ជាប់ទៅនឹងសំណួររឿងការស្គាល់ខ្លួនឯងអំពីសារៈសំខាន់របស់សង្គមបើយើងនិយាយអំពីសារៈសំខាន់របស់យុវជនក្នុងការស្គាល់ខ្លួនឯងទៅលើសង្គមគឺសង្គមជាតិនីមួយនីមួយរីកចម្រើនទៅបានគឺពឹងផ្អែកទៅលើយុវជនចំនួនក្រោយបើប្រសិនណាបើយើងចង់ឲ្យសង្គមរបស់យើងមានការរីកចម្រើនលុះត្រាតែយើងបង្កើតឲ្យមានយុវជនហ្នឹងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការធ្វើឬក្នុងការចូលរួមជាមួយសង្គមចំពោះបទពិសោធន៍អាត្មាផ្ទាល់នៅពេលដែលអាត្មារៀននៅវិទ្យាល័យមិនទាន់មានទូនាទីមិនទាន់មានពេលវេលាច្បាស់លាស់ក្នុងការចូលរួមសង្គមទីមួយគឺអាត្មាអត់ដឹងទៅនៅពេលដែលអាត្មាឈានចូលមហាវិទ្យាសកលវិទ្យាល័យមហាវិទ្យាល័យគឺអាត្មាអាចយល់ដឹងអំពីបដិបត្តិនៃសង្គមនឹងក្នុងទូនាទីរបស់យុវជនថាតើក្នុងទូនាទីរបស់យុវជននឹងមានអ្វីខ្លះក្នុងការចូលរួមដើម្បីជួយសង្គមជាក់ស្ដែងដូចនៅក្នុងវេលាឱកាសនេះចឹងអាត្មាមានពេលហើយមានឱកាសមកឈរមកអង្គុយនៅក្នុងនេះគឺដោយសារអាត្មាបានចូលរួមជាមួយនឹងវគ្គ personal development ដែលរៀបចំដោយ YODP ចាវគ្គអភិវឌ្ឍខ្លួនឯងពូវគ្គអភិវឌ្ឍខ្លួនឯងគឺអាត្មាយល់ច្បាស់ថាសម្រាប់យុវជននីមួយៗគឺពិតជាមានសារៈសំខាន់ណាស់ជាក់ស្ដែងអាត្មាអាចយល់ដឹងអំពីសង្គមមួយផ្នែកនៃសង្គមមួយទៀតដែលយើងក៏លេងមើលទៅឃើញថាវាមិនមែនមានន័យថាមិនមែនឲ្យតែថាយើងស្គាល់ខ្លួនឯងហើយយើងអត់មានកោដៅច្បាស់លាស់ទេអានេះជារឿងរ៉ាវមួយដែលអាត្មាទទួលបានអំពីដែលអាត្មាបានមករៀននៅក្នុង YODP នេះចឹងអាត្មាបានទទួលបទពិសោធន៍ជាច្រើនក្នុងនាមដែលអាត្មាជាយុវជនផ្ទាល់កណាព្រះអង្គយកកណាសូមភ្ជាប់ទៅនឹងសំណួរបន្តទៀតថាតើព្រះអង្គតាមបទពិសោធន៍ព្រះអង្គកន្លងមកហើយនេះដែលតាមរយៈដែលព្រះអង្គចោះតាមសហគមន៍ក៏ដូចជាមិត្តក្នុងចំណោមមិត្តភ័ក្តិតើព្រះអង្គមើលឃើញថាតើយុវជនរបស់យើងនឹងស្គាល់ខ្លួនឯងកម្រិតណាដែរព្រះអង្គបើតាមសង្កេតមើលខ្លួនថ្មផ្ទាល់នៅមិនទាន់គ្រប់គ្រាន់នៅឡើយទេទី1គឺពឹងផ្អែកទៅលើយុវជនចូលរួមជាច្រើនមានន័យថាយុវជនទាំងអស់គួរណាតែចូលរួមអំពីកិច្ចការសង្គមដោយកម្មវិធីអង្គការនីមួយៗជួយចោះទៅតាមសហគមន៍ចោះទៅតាមតំបន់ណាដែលយើងគិតថាតំបន់នោះគឺមានការខ្វះខាតក្នុងការអភិវឌ្ឍអញ្ចឹងគឺពឹងផ្អែកទៅលើយុវជនទាំងអស់ពីព្រោះថាយុវជនបើយើងនិយាយឲ្យចំថាពួកគាត់គឺជាទំពាំងស្នងនិស្ស័យអញ្ចឹងទូនាទីរបស់គាត់ក្នុងការអភិវឌ្ឍយុវជនក្នុងការអភិវឌ្ឍប្រទេសជាតិគឺសារៈសំខាន់ជាក់ស្ដែងថ្មភាពនៅពេលដែលអាត្មាភាពចុះទៅសហគមន៍គឺអាត្មាបានឃើញកលែកមើលទៅថាពួកគាត់ដូចជាមានការខ្វះខាតអញ្ចឹងគាត់ពឹងផ្អែកទៅលើមតិរបស់យុវជនក្នុងការបង្កើតឬក៏ក្នុងការបង្កើតជាក្រុមមួយដើម្បីជួយទៅនឹងសហគមន៍របស់ពួកគាត់ផ្ទាល់នេះជាបទពិសោធន៍របស់អាត្មាហើយអ្វីដែលអាត្មាចាប់អារម្មណ៍បំផុតថា
ពីមុនមកនៅពេលដែលអាត្មាមិនទាន់បានប្រឡូកចូលជាមួយនឹងបញ្ហាសង្គមគឺអាត្មាអត់សូវមានពេលក្នុងការដឹងពីសង្គមនឹងយ៉ាងម៉េចបដិវត្តសង្គមយ៉ាងម៉េចស្រាប់ដល់ពេលអាត្មាចូលទៅក្នុងបដិវត្តសង្គមអាចថានិយាយទៅថាចូលប្រឡូកក្នុងសង្គមតាមដានរឿងបញ្ហាប្រទេសជាតិគឺអាត្មាឲ្យខ្លួនអាត្មាផ្ទាល់អាចយល់ច្បាស់ថាតើខ្លួនឯងនឹងពិតជាមានសារៈសំខាន់ផ្ទាល់មែនតើសម្រាប់កែលម្អប្រទេសជាតិហើយក៏សម្រាប់កែលម្អជាតិទាំងមូលផងដែរគណៈព្រះអង្គអញ្ចឹងបានន័យថានៅសម្រាប់យុវជនយើងនៅមានកម្រិតនៅក្នុងការនៅមានកម្រិតគាត់ខ្លួនឯងទៀតចាអញ្ចឹងកលេចមកខាងកញ្ញាស្រីរតវិញដូចញោមន័យខាងលើដែលកញ្ញាបានផ្ដល់ឲ្យអញ្ចឹងថាការស្គាល់ខ្លួនឯងគឺស្គាល់ពីអត្តសញ្ញាណផែនការក្នុងជីវិតចាជាដើមចាអញ្ចឹងតើកញ្ញាមើលឃើញថាយុវជនយើងរាល់ថ្ងៃហ្នឹងមានអាការស្គាល់ខ្លួនឯងហ្នឹងកម្រិតណាដែរកញ្ញាចាអរគុណច្រើនចំពោះការស្គាល់ខ្លួនឯងរបស់យុវជននៅក្នុងប្រទេសកម្ពុជាសពថ្ងៃតាមអ្វីដែលជាការសង្កេតឃើញរបស់ខ្ញុំគ្រប់គ្រងចំណុចដែលលោកបងបានលើកឡើងតកតងជាមួយនឹងការចូលរួមនៅក្នុងសកម្មភាពកិច្ចការងារសង្គមយើងឃើញជាក់ស្ដែងនៅពេលដែលមានការផ្សព្វផ្សាយគៀងគរយុវជនឲ្យចូលរួមនៅក្នុងការងារសង្គមហ្នឹងគឺចំនួនគឺតិចមែនតើហើយបើប្រៀបធៀបជាមួយនឹងសកម្មភាពមួយចំនួនដូចជាកម្មវិធីកំសាន្តសប្បាយដូចជាកម្មវិធីផ្សព្វផ្សាយស្រាបៀកម្មវិធី concert នោះមានន័យថាគឺគ្រាន់តែក្រុមហ៊ុនផ្សព្វផ្សាយឬក៏អីនោះមិនដឹងថាយុវជនមកពីណារាប់រយរាប់ពាន់នាក់ហើយទៅដល់ជាងកែអ្នកខ្លះបងលុយបងអីក៏មានដែរចាអញ្ចឹងហើយដល់ពេលអញ្ចឹងខ្ញុំឃើញកំលៀតហ្នឹងគឺមានភាពខុសគ្នារហូតដល់មានស្ថាប័នឬក៏អីមួយចំនួនផ្ដល់វគ្គបណ្ដុះបណ្ដាលទៅដល់អត់កាត់ថ្លៃមានថាគាត់ទៅគាត់អាចមានឱកាសរៀនសូត្រគាត់នេះនៅតែរៀបពិបាកនៅក្នុងការតាក់ទាញយុវជនអញ្ចឹងខ្ញុំឃើញទី1កម្រិតនៃការចូលរួមរបស់យុវជនទី2ខ្ញុំមើលទៅលើតកតងជាមួយនឹងកម្រិតនៃការអានខ្ញុំឃើញយុវជនភាគច្រើនគឺអត់សូវមានទម្លាប់នៃការអានទេតាំងពីថ្នាក់បឋមសិក្សាផ្ទាល់ខ្លួននៅផ្ទះឬក៏អីផ្សេងផ្សេងហ្នឹងអញ្ចឹងឃើញនេះជាបញ្ហាមួយដែលនៅពេលដែលនៅសាលាឬក៏នៅក្នុងគ្រួសារអត់ចាប់ផ្ដើមទម្លាប់ឲ្យក្មេងៗឬក៏យុវជនគាត់ចាប់ផ្ដើមអានតាំងពីតូចនៅពេលធំឡើងគាត់អត់សូវចូលចិត្តការអានទេជាក់ស្ដែងយើងឃើញគាត់ចូលចិត្តទស្សនាវីដេអូឬក៏មើលជារូបភាពច្រើនជាងបើនិយាយថាការអានគឺតិចតែគាត់ថាបើមើលពី10ឆ្នាំមុនមកពី3ឆ្នាំចុងក្រោយខ្ញុំឃើញខុសគ្នាឃើញសន្ទុះនៃការអានមានការកើនឡើងគួរឲ្យកត់សម្គាល់ដូចថាឃើញមានការពិព័រណ៍សភៅឬក៏អីផ្សេងៗគឺមានសន្ទុះចាប់អារម្មណ៍ច្រើនតែដោយឡែកឃើញនៅតែភ្នំពេញឯងនៅតាមខេត្តក៏នៅមានកម្រិតតែខ្ញុំសង្ឃឹមថាសន្ទុះនៃការអានហ្នឹងនឹងកើនឡើងដើម្បីមានការចង់និយាយថាយុវជនគាត់ចាប់ដើមមានគំនិតមានការគិតស្គាល់ខ្លួនឯងហើយមួយទៀតចំណុចទី3តទៅជាមួយនឹងការគិតនឹងការវិភាគឲ្យបានស៊ីជម្រៅខ្ញុំឃើញពេលខ្លះមិនថាតែយុវជនឬក៏ប្រជាពលរដ្ឋនៅក្នុងកម្ពុជាពេលខ្លះយើងមើលទៅដូចសន្ទុះផ្អើលតាមគ្នានៅពេលដែលមានព្រឹត្តិការណ៍ឬក៏ហេតុការណ៍ណាមួយកើតឡើងពេលខ្លះគាត់អត់បានគិតថាអាហ្នឹងវាមិនបានកើតឡើងកើតឡើងនៅពេលណាហេតុអីបានវាអញ្ចឹងតើវាគួរតែបញ្ហាអញ្ចឹងគួរតែមិនយើងនៅការយ៉ាងម៉េចនៅក្នុងការដោះស្រាយអត់មានការជជែកនៅពេលដែលមានបញ្ហាកើតឡើងចាប់ផ្ដើមយើងមើលទៅលើប្រព័ន្ធ social media ដូចជា Facebook ឬក៏អីដែលពេញនិយមមែនតើហ្នឹងទាំងយុវជនទាំងយុវចាស់គឺគាត់ចាប់ផ្ដើម share តគ្នាជាងការអព័រមីនហ្នឹងវាអត់ពិតអត់មានហេតុការណាមួយជាក់លាក់ដូចជាក់ស្ដែងករណីពឹងសារទៅលើកុមារដែលយុវជននៅខេត្តផៃវែងក៏ដូចជាសិស្សសាលានៅសាលាវិទ្យាល័យសាដំស្កូវនិង AIS អញ្ចឹងពេលខ្លះយើងអត់ទាន់ដឹងសាច់រឿងហើយពេលបើយើងមើលឲ្យស៊ីជម្រៅទៅគឺអត់ត
្រឹមត្រូវទេពួកហេតុអីពួកគាត់ជាអនិច្ចជនគឺអាយុក្រុម18ឆ្នាំអញ្ចឹងបើយើងនិយាយពីក្រមសីលធម៌របស់ប៉ូលីសឬក៏អ្នកសារព័ត៌មានហ្នឹងគឺត្រូវបិទមុខបិទអីអញ្ចឹងដល់ពេលយើងអត់មានជួយយើងចេះ share តតគ្នាយើងឃើញផលប៉ះពាល់នៅពេលអនាគតវាអាចនឹងអនាគតក្មេងទាំង4នាក់ហ្នឹងឬក៏ជនដែលប្រព្រឹត្តបទល្មើសឬក៏ជនរងគ្រោះហ្នឹងគឺសុទ្ធតែប៉ះពាល់ទាំងអស់ក្នុងនេះខ្ញុំលើកឡើងគឺមានថាចង់ឲ្យយើងមានការគិតពិចារណាបានច្បាស់លាស់មុននឹងធ្វើការ share ឬក៏ចែករំលែកអីផ្សេងៗចាអញ្ចឹងសរុបមកឬគុលដែលធ្វើឲ្យយុវជនមិនស្គាល់ពីខ្លួនឯងស្គាល់អត្តសញ្ញាណខ្លួនឯងគឺអត់មានទម្លាប់ក្នុងការអានដើម្បីស្វែងយល់ពីខ្លួនឯងសង្គមជាតិហើយទី2ហ្នឹងគឺអត់ទាន់មានការគិតវិភាគពិចារណាស៊ីជម្រៅចាការចូលរួមនិងការចូលរួមនៅក្នុងសកម្មភាពសង្គមចាអរគុណច្រើនអញ្ចឹងមកខាងលោកវិចិត្រវិញលោកវិចិត្រមានអីចង់បន្ថែមពីលើហ្នឹងតកតងជាមួយនឹងការដែលលោកមើលឃើញហើយសង្កេតផ្ទាល់ថាយុវជនស្គាល់ខ្លួនឯងកម្រិតណាដែរខ្ញុំគិតថា10បាន3ចា10បាន3ខ្ញុំសង្កេតឃើញថាយុវជនទាំងអស់អត់សូវបានសរសេរអំពីប្រវត្តិអត់សូវចាប់អារម្មណ៍រឿងប្រវត្តិសាស្ត្ររបស់ខ្លួនឯងអត់ចាប់អារម្មណ៍រឿងបេតិកភណ្ឌវប្បធម៌របស់ខ្លួនឯងហ្នឹងដូចជាមិនច្រើនប្រមាណបាទចុងក្រោយឃើញភ្ញាក់រឿងមកររឿងអីនេះឃើញក្រាន់បើហើយអត់សូវបានធ្វើដំណើរទៅកាន់ផ្នែកផ្សេងផ្សេងរបស់ស្រុកខ្លួនឯងដើម្បីឲ្យយើងដឹងថាស្រុកទេសរបស់យើងនឹងជាទីស្រឡាញ់របស់យើងប៉ុណ្ណាមួយទៀតសម្បីតែផែនការយុទ្ធសាស្ត្រជាតិឆ្នាំ2019-2023 នេះមានប្រមាណអ្នកបានអានដែលដឹងថាយើងនឹងតម្រង់ទិសយើងទៅតាមដើម្បីរៀបចំខ្លួនឯងរយៈពេល5ឆ្នាំទៅមុខទៀតខ្ញុំសង្កេតឃើញថាវិធីមួយដែលអាចជួយឲ្យនាំឲ្យយើងស្គាល់ខ្លួនឯងបានឯងនោះគឺអាសានាំកូនចៅរបស់យើងទៅខាងទៅសារមន្ទីរទៅអីចឹងណាជាការកំសាន្តប៉ុន្តែហើយយើងជួលធัวไกด์នឹងកំចាំអាចឲ្យគាត់ទៅនិយាយពយល់ទៅពួកបរទេសពយល់កូនខ្មែរនឹងថាប្រវត្តិមកមួយយ៉ាងម៉េចហើយខ្ញុំគិតថាខ្ញុំនឹងរៀបចំកម្មវិធីអានេះពវលមិត្តភ័ក្ដិបាន 4-5 នាក់ទៅយកកូនចៅទៅហើយអ្នកដែលគាត់មានជំនាញគាត់ជួយពយល់អំពីទឹកដីពីអ្វីដែលរបៀបគិតរបៀបអីដែលបុរាណបានបន្សល់ទុកហើយខ្ញុំសង្កេតឃើញថាកាលណាយើងអត់ស្គាល់ខ្លួនឯងដូច្នេះយើងក៏ដឹងថាយើងបដិរូបខ្លួនយើងអភិវឌ្ឍខ្លួនយើងនឹងជាចំណុចចាប់ផ្ដើមទៅតាណាព្រោះយើងអត់មានកន្លែងចំណុចដើមដើមណាយើងថាយើងនៅត្រង់ណាយើងចង់រុញទៅមុខយ៉ាងម៉េចបាទសូមអរគុណចាអញ្ចឹងដូចមិញហ្នឹងលោកបានរៀបរាប់ច្រើនតាក់ទងជាមួយនឹងផ្សារភ្ជាប់យុវជនទៅនឹងប្រទេសជាតិហើយថាចុះសម្រាប់យុវជនផ្ទាល់វិញតើលោកមើលឃើញថាគាត់មានគាត់បានស្គាល់ពីគោលដៅខ្លួនឯងចរិតខ្លួនឯងហ្នឹងដល់កម្រិតណាដែរដូចដែលយមន័យខាងដើមដែលលោកបានផ្ដល់ឲ្យដើម្បីអាចស្គាល់ចរិតខ្លួនឯងវាត្រូវតែទៅរៀនហាត់ទាំងហើមឲ្យស្គាល់ខ្ចង់ណាគឺថាទៅស្គាល់ខ្ចង់មានប្រមាណនេះបានទៅហាត់ដើម្បីសង្កេតអំពីអដែងខ្លួនឯងនឹងច្បាស់ថាខ្លួនឯងនឹងជាមនុស្សមានស្នេហាច្រើនជាមនុស្សថឹងច្រើនជាមនុស្សល្ងងជាមនុស្សចិត្តរឹងអីហ្នឹងចាអាចជួយប្រាប់តិចអារបៀបហាត់ទាំងហើមហ្នឹងយ៉ាងម៉េចដែរប្រហែលជាប្រិមិត្តប្រហែលជាឆ្ងល់ហាត់ទាំងដើមហើមឲ្យស្គាល់ខ្លួនឯងហាត់សមាធិបាទហាត់សមាធិបន្តែនៅក្នុងកម្រិតមួយគឺកម្រិតកាហៅកម្រិតនានាប៉ាណាស្តិក breathing in and out ដកដង្ហើមចេញដកដង្ហើមចូលហើយយើងត្រូវគិតអីណាមិញហ្នឹងបានសួរទៅទៀតថា
សុំថាម៉េចតើយុវជនគាត់បានស្គាល់ពីកោដដៅខ្លួនឯងស្គាល់ចរិតខ្លួនឯងទូនាទីខ្លួនឯងហ្នឹងក៏ប៉ុណ្ណាដែរដូចអ្វីដែលលោកឲ្យខ្ញុំមិនៃការស្គាល់ខ្លួនឯងបាទខ្ញុំបានធ្វើតេស្តជាមួយនឹងសិស្សខ្ញុំមួយថ្នាក់ប្រហែលជាជិត100នាក់ឲ្យលើកដៃថាមានប្រមាណណាបានសរសេរអាដេញកោដដៅជីវិតរបស់ខ្លួនឯងច្បាស់លាស់ណាចា៎បាទមានប្រហែលជា5នាក់100ក្នុង5បាទមានប្រហែល5អ្នកមានលើដៃថាខ្ញុំមិនដល់ 10% ទេបាទហើយខ្ញុំខ្លួនឯងហ្នឹងកាលនៅមហាវិទ្យាល័យហ្នឹងអត់បានសរសេរទេមកសរសេរនៅ YRDP នេះអញ្ចឹងមិនន័យថាខ្ញុំមកស្គាល់ខ្លួនឯងចាប់ដើមស្គាល់កន្លែងនៅកន្លែងហ្នឹងអញ្ចឹងខ្ញុំថាវិធីសាស្ត្រមួយទៀតហ្នឹងគឺត្រូវតែសរសេរឡើងវិញអំពីគោលដៅរបស់ខ្លួនឯងហ្នឹងយកមកដាក់ឲ្យច្បាស់អឺខ្ញុំចែកខ្ញុំណាចែករំលែកបន្តិចព្រះសម្មាសម្ពុទ្ធគាត់នៅប្រសូតមកភ្លៀងលោកប្រកាសគោលដៅយុវរបស់លោក4ហើយស្រេចកើតមកធ្វើមនុស្សប្រសើរកើតមកធ្វើមនុស្សចម្បងគឺអ្នកដឹកនាំពិភពលោកហ្នឹងហើយបន្តមកមានជំហាន1 2 3ហើយរលឹកជាប្រចាំថាគោលដៅរបស់ខ្លួនឯងហ្នឹងទៅណាអញ្ចឹងគោលដៅហ្នឹងយើងអាចប៉ះជាមួយអ្នកដទៃតែដូច្នេះទី1គឺថាយើងនឹងហាត់ឲ្យស្គាល់ខ្លួនឯងពីដង្ហើមតែអីទី2យើងរៀបចំគោលដៅជីវិតរបស់យើងឲ្យច្បាស់លាស់ហើយយើងមើលការតំណាក់តំណងរបស់យើងជាមួយនឹងអ្នកដតីយើងចាប់ដើមបើកចិត្តឲ្យទូលាយទៅថាតំណាក់តំណងរបស់យើងនឹងជាមួយនឹងបរិស្ថានជាដើមខ្ញុំឧទាហរណ៍ពួកយើងទាំងអស់គ្នាមកពីធាត4ដីទឹកភ្លើងខ្យល់ហើយទៅវិញទៅនឹងដដែលដូច្នេះឥឡូវនេះជាការយើងដើរចង់ប៉ះដីឯងយើងប្រមាណមួយឆ្នាំយើងដាំដើមឈើប្រមាណដើមយើងធ្វើអីខ្លះក្នុងការថែរក្សាទឹកអត់មានអីត្រូវបំពុលទឹកយើងធ្វើអីខ្លះដែលជា pollution ដែលជាប៉ះពាល់រឿងបាក់ថានឹងដីតែយើងធ្វើអីខ្លះក្នុងការប្រើប្រាស់ភ្លើងឯងសំចៃអត់យើងធ្វើឲ្យខ្យល់ហ្នឹងមានបំពុលខ្យល់អីអត់ដូច្នេះរឿងទាំងអស់ហ្នឹងគឺយើងរស់នៅផ្សារភ្ជាប់ជាមួយនឹងធម្មជាតិយើងហើយនឹងធម្មជាតិបាទអរគុណចាចាអញ្ចឹងអាចឈានទៅភាគបន្តិចតើបកតើលោកមើលឃើញថាអ្វីដែលជាឧបសគ្គចម្បងដែលធ្វើឲ្យយុវជនគាត់អត់ស្គាល់ខ្លួនឯងដូចដែលលោកបានបង្ហាញអំបញ្ញមិញចា៎បាទឧបសគ្គដែលយុវជនអត់ស្គាល់ខ្លួនឯងយើងឥឡូវយើងបន្តសង្គ្រាមបន្តិចទៀតចុះយើងនេះវារៀងបាត់បង់អត្តសញ្ញាណបាត់បង់អីមួយចំនួនសភៅក្បួនច្បាប់អីហ្នឹងបាត់ដោយសារសង្គ្រាមដូច្នេះយើងក៏មិនដឹងថាណារបស់យើងរបស់គេដែលបានចងក្រងទុកទី1ទី2អ្នកបង្រៀននិងអ្នករៀនហ្នឹងអត់សូវចាប់អារម្មណ៍រឿងវប្បធម៌ហ្នឹងទាំងអស់គ្នាតើរូគ្រូបង្រៀនឲ្យមានបញ្យលអំពីរឿងវប្បធម៌អំពីអីរបស់ខ្លួនឯងហ្នឹងអត់សូវមានទេអត់មានការតាមដានទៅលើការបង្រៀនថាបង្រៀនហ្នឹងវាត្រឹមត្រូវអត់និយាយហ្នឹងត្រឹមត្រូវអត់ហើយការស្រាវជ្រាវហ្នឹងត្រឹមត្រូវអត់ព្រោះគ្រូហ្នឹងក៏មានឯកទេសដែរតាមការស្រាវជ្រាវថ្មីថ្មីនេះរបស់លោកបណ្ឌិតប៉ាចាន់រឿនហ្នឹងឃើញថានៅតាមសកលវិទ្យាល័យមួយចំនួនហ្នឹងគឺអត់បានដាក់បញ្ចូលនៅមុខវិជ្ជាតាក់ទងនឹងការស្វែងយល់អំពីវប្បធម៌ខ្មែររបស់ខ្លួនឯងហ្នឹងជាការយើងស្គាល់គេដោយសារយើងមើលអញ្ចឹងឧបសគ្គមួយទៀតហ្នឹងឧបសគ្គមួយទៀតហ្នឹងគឺវប្បធម៌ខ្មែរយើងអត់បានចងក្រងហើយវាអត់ទៅរកបានឃើញក្នុង YouTube ក្នុងអីទេឯវប្បធម៌គេយើងគ្រាន់តែចុចទៅឃើញតាមទូទស្សន៍តាមអីអា Club Globalization ហ្នឹងអាចរន្តសកលមកនោះវាបុកមកហើយអាយើងខាងក្នុងនេះយើងអត់បានរៀបចំបង្ហាញដល់ពេលរៀបចំបង្ហាញអូកន្លែងហ្នឹងល្អតាកន្លែងហ្នឹងល្អតាបាទបាទអញ្ចឹងឧបសគ្គមួយចំនួនហ្នឹងគឺយើងខ្វះឯកសារខ្វះការបង្រៀនឲ្យបានត្រឹមត្រូវខ្វះការធ្វើម៉េចឲ្យមានការចុះទៅហើយខ្វះការបណ្ដុះ
ការបណ្ដោះតាំងពីទូចមកបាទអរគុណចាអរគុណច្រើនលោកវិចិត្រចុះកញ្ញាស្រីរតមានអ្វីចង់ចូលរួមបន្ថែមជាមួយនឹងវាគ្មិនយើងខាងដើមចាពាក់ព័ន្ធជាមួយនឹងយើងឃើញការស្គាល់ខ្លួនឯងហ្នឹងគឺសំខាន់ហើយបើសិនយើងអត់ស្គាល់ខ្លួនឯងហ្នឹងគឺវាប៉ះពាល់ខ្លាំងមែនទែនទាំងខ្លួនឯងនិងសង្គមជាតិដែលធ្វើឲ្យរាំងស្ទះដល់ការអភិវឌ្ឍសមត្ថភាពខ្លួនឯងក៏ដូចជាធនធានមនុស្សនៅក្នុងសង្គមជាពិសេសការអភិវឌ្ឍរបស់ប្រទេសទាំងមូលតែម្ដងអញ្ចឹងខ្ញុំជារួមមកខ្ញុំសង្កេតឃើញមានឧបសគ្គពីរធំធំទីមួយតកតងជាមួយនឹងបញ្ហាប្រព័ន្ធនឹងយ៉ាងម៉េចមានន័យថាគឺពាក់ព័ន្ធជាមួយនឹងច្បាប់ការអនុវត្តច្បាប់ការអនុវត្តគោលនយោបាយអីផ្សេងៗទាំងយើងក៏លើកមើលនៅក្នុងវិស័យអប់រំឬក៏វិស័យសុខាភិបាលហ្នឹងឃើញនៅមានវិស័យផ្សេងៗទៀតមានថាគឺនៅមានកម្រិតនៅឡើយយើងឃើញតែតមានបញ្ហាប្រឈមឬក៏ព្រឹត្តិការណ៍កើតឡើងថ្មីថ្មីជុំវិញបញ្ហាទាំងអស់ហ្នឹងហើយមួយទៀតកញ្ញាជួយអាចប្រាប់បង្ហាញតិចមកថាតើច្បាប់ប្រព័ន្ធសុខាភិបាលហ្នឹងវារារាំងមិនដើម្បីកុំឲ្យយុវជនស្គាល់ខ្លួនឯងនៅក្នុងនេះខ្ញុំឧទាហរណ៍មួយដូចជាតកតងជាមួយនឹងការអប់រំបើសិនជានៅក្នុងសាលាយើងអាចបានរៀបចំឲ្យមានប្រព័ន្ធបណ្ណាល័យត្រឹមត្រូវតាក់ទាញសិស្សឬក៏បណ្ដោះទម្លាប់នៃការអានរបស់សិស្សតាំងពីតូចតូចមកគឺអូតូម៉ាទិកគឺនៅពេលដែលគាត់ធំឡើងគាត់ឃើញសៀវភៅគាត់អាចចង់មើលឯងតែបើសិនជាគាត់ចាប់ផ្ដើមអានតាំងពីតូចនៅពេលឃើញសៀវភៅភ្លាមគឺគាត់ចង់មើលភ្លាមណាទី1ចាទី2ពាក់ព័ន្ធជាមួយនឹងក្រមសីលធម៌ឬក៏វិជ្ជាជីវៈឬក៏គុណភាពនៃប្រព័ន្ធនៃការអប់រំយើងឃើញពេលខ្លះវានៅមានអំពើហិង្សាឬក៏អីផ្សេងៗកើតមាននៅក្នុងសាលារៀនតាំងពីបឋមមកអញ្ចឹងអាហ្នឹងគឺជាបញ្ហាប្រឈមហើយខ្ញុំគិតថាដោយសារតែការអនុវត្តច្បាប់ឬក៏គោលនយោបាយទាំងអស់ហ្នឹងអត់ទាន់បានពេញលេញហើយតកតងជាមួយនឹងនៅក្នុងនោះវាមានស្ថានភាពជាច្រើនដូចជាបញ្ហាអំពើពុកលួយឬក៏ការប្រកាន់បាក់ពួកអីផ្សេងៗឬក៏ពេលខ្លះមានគ្រឿងស្រវឹងហើយអីផ្សេងៗវាធ្វើឲ្យកត្តារាំងស្ទះរបស់យុវជនឧបករណ៍វ័យក្មេងដែរឧទាហរណ៍គាត់ថាគាត់ចង់ធ្វើនេះតែវាកើតមានបញ្ហាអំពើពុករលួយពេលខ្លះវាធ្វើឲ្យបង្អាក់ការតាំងចិត្តរបស់គាត់ចា៎អញ្ចឹងយើងឃើញមួយវិញទៀតតកតងជាមួយជាប្រព័ន្ធមានន័យថាម៉េចគឺនៅក្នុងប្រទេសយើងពេលខ្លះខ្ញុំមើលសភៅប្រវត្តិសាស្ត្រពេលខ្លះយើងអត់សូវមានច្រើនទេហើយការតសេសភៅប្រវត្តិសាស្ត្រដូចគ្នាវាច្រើនផ្អែកទៅតាមទំនោររបស់អ្នកតសេទំនោររបស់អ្នកនយោបាយអញ្ចឹងអ្វីអាហ្នឹងគឺជាឧបសគ្គមួយដែលសម្រាប់យុវជនជំនាន់ក្រោយបើសិនគាត់ចង់ស្វែងយល់ពីខ្លួនឯងមានថាគាត់ត្រូវយល់ច្បាស់ពីអត្តសញ្ញាណខ្លួនឯងប្រវត្តិសាស្ត្ររបស់ខ្លួនយើងថាវាយ៉ាងម៉េចវាព្រឹត្តិការណ៍ដល់ណាតើយើងគួរយ៉ាងធ្វើម៉េចដើម្បីធានាថានៅពេលដែលយើងដើរទៅកុំឲ្យយើងជាន់ដានប្រវត្តិសាស្ត្រដែលអត់ល្អយើងគួរតែពង្រឹងបន្ថែមនៅប្រវត្តិសាស្ត្ររបស់យើងល្អដូចជាជំនាន់សម័យមហានគរព្រះបាទជ័យវរ្ម័នទី7ជាដើមនឹងទី1ទី2មិញប្រព័ន្ធទី2ខ្ញុំលើកឡើងតកតងជាមួយនឹងកថាធនធានមនុស្សដោយសារអីមនុស្សខ្ញុំជារួមមានន័យថាទាំងយុវជនខ្លួនឯងទាំងប្រជាពលរដ្ឋទៅពេលខ្លះនៅពេលដែលយើងមើលទៅគាត់អត់មានការតាំងចិត្តមានន័យថាខ្ជិលនិយាយស្ពីសាសម័យមានថាពេលខ្លះគាត់អត់សូវមានការតាំងចិត្តអត់សូវស្វែងយល់អីទេព្រោះពេលខ្លះមើលទៅអានឹងវាត្រូវការគិតត្រូវការអីវាហត់តែដល់ពេលបើសិនជាគាត់ចូលជាមួយនឹងកម្មវិធីសប្បាយៗអីហ្នឹងធ្វើឲ្យគាត់ចាប់ផ្ដើមអូលឿនមែនតើចាប់បានលឿនអញ្ចឹងខ្ញុំមើលទៅមានន័យថាកត្តាមនុស្សហ្នឹងខ្ញុំឃើញទី1វាភ្ជាប់ជាមួយនៅអ្វីដែលខ្ញុំលើកឃើញខាងដើមដែលជាឧបសគ្គមានន័យថាប្រជាពលរដ្ឋឬក៏យុវជនខ្លួនឯងហ្នឹងគាត់អត់មានការតាំងចិត្តឬក៏ការស្វែងយល់ដោយខ្លួនឯងពី
ថាខ្លួនឯងអីទាំងកម្រិតខ្លួនឯងទាំងកម្រិតប្រទេសជាតិហើយគាត់ងាយនៅក្នុងការអូសទាញពីមជ្ឈដ្ឋានខាងក្រៅឬក៏វប្បធម៌បរទេសឯផ្សេងផ្សេងដែលមិនល្អហើយចំណុចមួយទៀតពាក់ព័ន្ធជាមួយនឹងគាត់អត់ដែលឧបសគ្គដែរនៅពេលដែលគាត់អត់មានសមត្ថភាពអត់មានគុណភាពនៃការគិតហ្នឹងគាត់អត់អាចបែងចែករវាងអ្វីដែលខុសអ្វីដែលត្រូវឯងអញ្ចឹងធ្វើឲ្យកម្រិតនៃការយល់ដឹងឬក៏ការប្រាហាននៅក្នុងការប្រើប្រាស់សិទ្ធិរបស់គាត់ក្នុងនាមជាប្រជាពលរដ្ឋមួយហ្នឹងគាត់អត់ទាន់ចូលរួមបានពេញលេញអញ្ចឹងវាធ្វើឲ្យអារាល់ដំណើរការនៃការអភិវឌ្ឍប្រទេសផ្សេងផ្សេងអត់បានបូកបញ្ចូលសម្លេងរបស់គាត់ចូលគាត់ប្រើប្រាស់តម្រូវការឬក៏សិទ្ធិពលរដ្ឋរបស់គាត់អញ្ចឹងវាធ្វើឲ្យជាឧបសគ្គដល់គាត់អត់ស្គាល់ខ្លួនឯងក៏ដូចជាប្រទេសជាតិចា៎អញ្ចឹងនឹងខ្ញុំចាប់បានពាក្យកលឹះមួយគឺថាយុវជនមានឧបសគ្គគឺមិនស្គាល់ខ្លួនឯងក៏មិនស្គាល់សង្គមជាតិដែរបើកាលណាវាអាចជះឥទ្ធិពលពីកត្តាប្រព័ន្ធហើយសម្រាប់យុវជនខ្លួនឯងក៏ជាផ្នែកមួយធំដែរនៅក្នុងហ្នឹងសង្គមជុំវិញចា៎សង្គមចា៎មជ្ឈដ្ឋានងាយនឹងតាក់ទាញគាត់ចានាងខ្ញុំឥឡូវដូចជាពួកយើងបានជជែកច្រើនតកតងជាមួយនឹងបញ្ហាពីការស្គាល់ខ្លួនឯងហើយឧបសគ្គក៏ដូចជាសារៈសំខាន់នៃការស្គាល់ខ្លួនឯងរបស់ប្រជាពលរដ្ឋវ័យក្មេងឥឡូវចង់លើអំពីដំណោះស្រាយវិញអញ្ចឹងនាងខ្ញុំសូមប្រកេនសំណួរនេះជូនដល់ព្រះអង្គតើព្រះអង្គមើលឃើញថាមានដំណោះស្រាយបែបណាក្នុងនាមជាយុវជនសម្រាប់អាត្មាភាពអាត្មាគិតថាយុវជនទាំងអស់គួរណាតែចូលរួមជាមួយនឹងសង្គមឲ្យបានច្រើនជាជាងគិតពីប្រយោជន៍ផ្ទាល់ខ្លួនមានន័យថាសង្គមសពថ្ងៃគាត់យុវជនសពថ្ងៃគាត់មិនសូវជាស្របខ្លួនជាមួយនឹងសង្គមប៉ុន្មានទេមានវាកតាមកពីគាត់មិនដឹងពីសង្គមនឹងយ៉ាងម៉េចហើយទូនាទីរបស់គាត់នៅក្នុងការជួយសង្គមនឹងយ៉ាងម៉េចដំណោះស្រាយដើម្បីឲ្យយុវជនស្គាល់ខ្លួនឯងទី1គឺយុវជនត្រូវពង្រឹងលើសមត្ថភាពខ្លួនឯងពង្រឹងលើសមត្ថភាពខ្លួនឯងហើយយុវជនទាំងអស់គួរណាតែរកចំណុចខ្សោយនិងចំណុចខ្លាំងរបស់ខ្លួនដើម្បីបំពេញវារកដល់របៀបណាដែរព្រះអង្គពង្រឹងសមត្ថភាពរកភាពខ្លាំងភាពខ្សោយនឹងយើងអាចនិយាយបានថាយើងគួរណាតែចូលរួមជាមួយនឹងការអប់រំឲ្យបានច្រើនមានន័យថារៀនសិក្សាអំពីប្រវត្តិសាស្ត្រខ្លួនឯងរៀនសិក្សាអំពីក្តីបំណងក្តីប្រាថ្នារបស់យើងទៅថ្ងៃមុខថាតើតួនាទីរបស់យុវជននៅថ្ងៃមុខដើម្បីជួយសង្គមនឹងតើខ្លួននឹងមានតួនាទីបែបណាដូចជាក់ស្ដែងនៅវាអាចនឹងទី1គឺការតាំងចិត្តនៅក្នុងគោលធម៌ពុទ្ធសាសនាលោកនិយាយអំពីអតិបត្តិធម៌ទាំង4យ៉ាងគឺមានន័យថាទី1ដើម្បីឲ្យយើងសម្រេចអំពីក្តីបំណងក្តីសង្ឃឹមរបស់យើងគឺយើងត្រូវមានឆន្ទៈយើងមានឆន្ទៈក្នុងការបើកាលណាយើងមានឆន្ទៈថាយើងមានឆន្ទៈគឺមានន័យថាក្តីប្រាថ្នារបស់យើងនឹងចង់ខ្លាចជាស្អីហើយអញ្ចឹងដំណោះស្រាយដែលសំខាន់បំផុតគឺយើងមានឆន្ទៈហើយយើងចូលវិរិយៈគឺសក្តីព្យាយាមមានន័យថាសូមកាត់បន្តិចដូចយុវជនមួយចំនួនគាត់ប្រាប់ថាគាត់គាត់ស្គាល់ខ្លួនឯងហើយគាត់ចង់សម្រេចប៉ុន្តែអាភាពឆន្ទៈរបស់គាត់នឹងមានកម្រិតតើធ្វើម៉េចដើម្បីដោះអាភាពឆន្ទៈឲ្យមានធ្វើម៉េចពុះកញ្ជ្រោលក្នុងការសម្រេចគោលបំណងខ្លួនឯងជាដើមអាចជីមកពីកតាគាត់ខ្វះសក្តិព្យាយាមរបស់គាត់គាត់មានឆន្ទៈឲ្យប៉ុន្តែគាត់អត់ព្យាយាមដើម្បីតម្រូវការនៃឆន្ទៈរបស់គាត់ថាតើថ្ងៃខាងមុខគាត់ធ្វើអីបងមកឧបមាថាថ្ងៃខាងមុខគាត់ខ្លាចចង់ខ្លាចទៅជាមេឃុំឬមេភូមិមួយគាត់មានឆន្ទៈគោលបំណងរបស់គាត់ហើយ
អញ្ចឹងគាត់ត្រូវមានក្តីព្យាយាមថាព្យាយាមបែបណាព្យាយាមមានន័យថាគាត់សិក្សាស្វែងយល់អំពីបញ្ហាអស់ហ្នឹងថាតើដើម្បីឲ្យខ្លួនរបស់គាត់ហ្នឹងគឺព្យាយាមទៅនឹងត្រូវនឹងអ្វីដែលគាត់បានប៉ងនៅថ្ងៃអនាគតចំណុចមួយទៀតគឺចិត្តតគឺតាំងចិត្តមានន័យថាគាត់យកចិត្តទុកដាក់ទៅរាល់អ្វីដែលគាត់ធ្វើឬក៏យកចិត្តទុកដាក់ក្នុងការដែលគាត់ចង់ខ្លាចទៅជាអ្វីមួយចំណុចចុងក្រោយគឺវិមង្សាមានន័យថាគាត់ប្រើបញ្ញារបស់គាត់មិនមែនថាឲ្យតែក្តីបំណងប្រាថ្នារបស់យើងចង់ខ្លាចជាអ្វីយើងគ្មានប្រើបញ្ញាប្រើតែកម្លាំងវាអត់កើតអាហ្នឹងវាតាក់ទងទៅនឹងប្រើបញ្ញាដើម្បីត្រេះរិះពិចារណាក្នុងការដែលយើងសម្រេចគោលបំណងរបស់យើងពួកយើងត្រូវដឹងថាជីវិតរបស់មនុស្សយើងកើតមកមានរឿងសំខាន់មានថ្ងៃសំខាន់ពីរយ៉ាងទី1មានន័យថាគាត់កើតមកគាត់សំណាងបានកើតមករស់នៅលើភពផែនដីទៀតថ្ងៃដែលពិសេសទី2គឺមានន័យថាគាត់កើតមកហើយតើគាត់ធ្វើអីនៅថ្ងៃអនាគតអញ្ចឹងដើម្បីឲ្យយុវជនឬក៏សម្រាប់នៅក្តីប្រាថ្នារបស់មួយទី1គឺគាត់ត្រូវមានគម្រោងច្បាស់លាស់ plan ច្បាស់លាស់ហើយគាត់ព្យាយាមរកដំណោះស្រាយចំណុចខ្លាំងចំណុចខ្សោយរបស់យុវដើម្បីបំពេញទៅនឹងអ្វីដែលខ្លួនឯងចង់ធ្វើនៅថ្ងៃអនាគតនេះគណៈព្រះអង្គអរគុណព្រះអង្គអញ្ចឹងឃើញថាដើម្បីយុវជនដើម្បីស្គាល់ខ្លួនឯងត្រូវស្គាល់ពីភាពខ្លាំងភាពខ្សោយអញ្ចឹងតាមរយៈការពង្រឹងសមត្ថភាពរបស់ខ្លួនហើយជាពិសេសគឺតាមរយៈការអប់រំនឹងឯងអញ្ចឹងអ្វីមកខាងលោកវិចិត្រវិញតើលោកវិចិត្រសង្កេតមើលឃើញថាភាគីពាក់ព័ន្ធណាខ្លះដែលដើរតួនាទីយ៉ាងសំខាន់ក្នុងការអប់រំយុវជនឲ្យគាត់ស្គាល់ពីខ្លួនឯងក៏ដើម្បីចូលរួមក្នុងការអបអរខ្លួនឯងផងសង្គមជាតិផងបាទសូមអរគុណភិក្ខីដែលពាក់ព័ន្ធទី1ភិក្ខីខ្លួនឯងសិនខ្លួនឯងនឹងត្រូវស្រាវជ្រាវត្រូវអីឲ្យបានច្រើនតបមកភិក្ខីដែលទូនាទីក្នុងការងារអប់រំនេះគឺជាភិក្ខីដែលសំខាន់ណាភិក្ខីដែលធ្វើការឬការងារផ្សព្វផ្សាយវប្បធម៌ស្អីខ្លះដែលគួរចែកស្អីខ្លះដែលគួរផ្សាយទឹកសូមកាត់បន្តិចភិក្ខីខ្លួនឯងនឹងតើយ៉ាងម៉េចដែរដែលជួយខ្លួនឯងនឹងដោយរបៀបណាដែរបាទកន្លែងខ្លះយើងបន្តទៅសង្គមប៉ុន្តែខ្លួនឯងយើងអត់ព្រមទៅស្រាវជ្រាវយើងអត់ព្រមដូររបៀបគិតស្រាវជ្រាវខ្លួនឯងខ្ញុំឧទាហរណ៍ការស្គាល់ខ្លួនឯងនេះខ្ញុំគិតមើលប្រធានបទនេះសំខាន់បំផុតគឺនៅកន្លែងថាបដិរូបកាសដូរខ្លួនឯងនឹងដូរមិនដូរពីងឹតទៅភ្លឺដូរពីល្ងង់ទៅឆ្លាតដូរពីក្រខ្លាំងមកជីវភាពសមរម្យដូរពីមនុស្សមិនសូវស្មោះត្រង់មកស្មោះត្រង់គូសមតើឡើយយើងខ្លួនឯងនឹងចាប់រាមដូរអញ្ចឹងមកបានយើងនឹងអាចជាប្រយោជន៍ឬក៏ជាគំរូភាពទៅដល់អ្នកដទៃបានហើយបើសិនជាយើងអត់ព្រមបដិរូបព្រមស្គាល់ខ្លួនឯងចឹងទេយើងចាំភាគីដទៃមកធ្វើជំនួសយើងណានឹងអត់កាសទេប៉ុន្តែភាគីដទៃហ្នឹងក៏ត្រូវមានតួនាទីសំខាន់ដែរនៅក្នុងការចូលរួមទាំងអស់គ្នាទាំងត្រូវបដិរូបខ្លួនឯងរបៀបណាវិញដើម្បីឲ្យយើងអាចធ្វើអាបដិរូបដើម្បីស្គាល់ខ្លួនឯងនឹងបានមានមេរៀនមួយធំទៅរៀនមេរៀនមួយតកតងជាមួយនឹងអតសញ្ញាណឬក៏មានខ្ញុំមានវគ្គមួយឈ្មោះគេហៅ Cell and Society អញ្ចឹងដំបូងហ្នឹងគឺទៅរៀនរឿងដើមឈើជីវិតទៅរៀនអីហ្នឹងក៏ស្រាវជ្រាវហ្នឹងទាំងអមកវិញរៀនរឿងមានដើមឈើជីវិតមានអី River of Life អីរឿងតលេជីវិតអីចឹងទៅសេអាហ្នឹងទាំងអស់គ្នាឡើងវិញថាជីវិតខ្លួនឯងហ្នឹងមកមិនមិនយកតាមហ្នឹងហើយបានយើងថាចង់ដូរខ្លួនឯងហ្នឹងពីណាទៅណាចា
ដោយផ្កាឈូកចឹងតើកាលណាដោះនៅសម្រាមដោះនៅកន្លែងណាក៏ដោយតើកាលណាជាផ្កាលាស់ចេញមកហើយគឺមនុស្សនឹងជ្រះថ្លាហើយគូបូជាដូចគ្នាយើងដូរខ្លួនយើងមកបានល្អចឹងអ្នកណាក៏គេត្រូវការយើងដែរដូច្នេះភាគីភាគព័ន្ធនឹងមានច្រើនទៅទៀតឲ្យខ្ញុំសុំចូលរួមបន្ថែមបន្តិចទៅយោបល់ខាងលើរឿងអីក៏ដោយអត់អសេដ្ឋកិច្ចអត់ដែរទេចាយោនោះមិនខ្ញុំចាប់អារម្មណ៍រឿងមួយរឿងចិនគេយកអាកម្មវិធីយូស៊ីម៉ាគេយកកម្មវិធីយូស៊ីម៉ាដើម្បីផ្សព្វផ្សាយប្រវត្តិគេគេយករបៀបគិតលេខទៅបរៀនរហូតដល់ថ្នាក់អន្តរជាតិហើយលក់ franchise ទៅបានលុយមួយចំនួនទៅទៀតហើយមួយទៀតខ្ញុំចេះចាប់អារម្មណ៍មួយទៀតការបណ្ដោះមនសិការស្រឡាញ់អាដេញផលិតផលរបស់ប្រទេសជាតិខ្លួនឯងឥឡូវខ្ញុំចាប់ដើមឲ្យទៅដល់បុណ្យជាតិខ្ញុំទៅរកអាស្អី made in Cambodia ឲ្យបានមួយតើរត់ទិញឬក៏តរោហូបអីជារបស់ដែលផលិតហើយមួយទៀតដែលភាគីពាក់ព័ន្ធមួយទៀតខ្ញុំគិតទៅលើរឿងគំរូភាពជាពិសេសមនុស្សចាស់នេះមនុស្សចាស់ហ្នឹងគួរទុកគំរូភាពអីខ្លះដល់មនុស្សជំនាន់ក្រោយដូចគុណមួយអង្គនៅបាត់ដំបងលោកថាអាស័យចាស់ដែលវាចាស់ងាប់ទៅហ្នឹងគឺថាគួរស្ដាយណាប៉ុន្តែតែពាំងថ្មីដែលអត់ប្រមដោះនេះឬក៏ដោះមិនត្រឹមត្រូវនេះគឺជារឿងដែលគួរឲ្យបារម្ភបំផុតដូច្នេះក៏យើងជាមនុស្សចាស់នេះយើងគួរទុកគំរូភាពអីដល់ក្មេងហើយក្មេងនឹងគួរតែរីកចម្រើនមកមិននៅក្នុងផ្លូវត្រូវណាចុះកែយើងខំទេបើខំមិនត្រូវបាទអរគុណចាអរគុណច្រើនចាអញ្ចឹងងាកមកកញ្ញាស្រីរតវិញតើកញ្ញាមានជាកលឹះអីសម្រាប់ចែកដល់យុវជនដើម្បីគាត់ស្គាល់ពីខ្លួនឯងដើម្បីជាប្រយោជន៍សម្រាប់ខ្លួនគាត់ផងជាសម្រាប់សង្គមផងចាចាបើនិយាយត្រឡប់ទៅវិញមានថាការស្គាល់ខ្លួនឯងសំខាន់មែនទែនហើយវាអាស្រ័យទៅលើបុគ្គលម្នាក់ម្នាក់ដូចគ្នាហើយជាក់ស្ដែងដូចជាក្នុងនាមជាយុវជនហើយតាមអ្វីដែលជាការកាត់សម្គាល់មើលឬក៏ជាទស្សនៈរបស់ខ្ញុំពាក់ទី1ខ្ញុំញែកទៅលើខ្លួនឯងមានន័យថាយើងត្រូវដឹងពីចំណុចខ្លាំងចំណុចខ្សោយរបស់ខ្លួនឯងអីជាចំណុចចាប់ផ្ដើមហើយយើងត្រូវមានផែនការច្បាស់លាស់ថាតើទិសដៅរបស់យើងនឹងចង់ទៅបានអីហើយនៅពេលដែលយើងដាក់ទិសដៅហើយយើងត្រូវមានផែនការហើយនឹងរៀបចំយុទ្ធសាស្ត្រពូនៅពេលដែលយើងមានតែទិសដៅយើងអត់រៀបចំផែនការយុទ្ធសាស្ត្រយើងអាចនឹងងាយនឹងទទួលនៅភាពបរាជ័យដែរអញ្ចឹងនៅពេលដែលយើងដាក់ទិសដៅផែនការច្បាស់លាស់មានន័យថាយើងរៀបចំយុទ្ធសាស្ត្រហើយយើងត្រូវធ្វើការឆ្លុះបញ្ចាំងជាញឹកញាប់ថាតើយើងនៅមានចំណុចអីល្អចំណុចអីដែលគួរតែប្រឹងបន្ថែមទៀតហ្នឹងទី1ហើយទី2ខ្ញុំជាប់យុវជនខ្លួនឯងនឹងដែរគាត់ត្រូវចាប់ផ្ដើមវឹកហាត់ផ្នែកផ្លូវចិត្តការធ្វើសមាធិឬក៏អីហ្នឹងមានន័យថានៅពេលដែលគាត់ធ្វើនឹងបានគឺធ្វើឲ្យចិត្តស្ងប់គាត់អាចរាល់ផលិតភាពការងារឬក៏ការសិក្សាអីហ្នឹងគឺមានជួយបង្កើនឆាប់គាត់ឆាប់បានចាប់ទាន់លឿនមែនតើហ្នឹងសម្រាប់ខ្លួនគាត់ហើយចំណុចបន្ទាប់មកទៀតសម្រាប់ខ្លួនឯងយុវជនហ្នឹងមានន័យថាគឺត្រូវបង្កើនការចូលរួមការអានហើយនឹងគិតវិភាគនៅពេលដែលមានបញ្ហាឬក៏រឿងមួយអីកើតឡើងត្រូវ question ថាតើអានឹងជាអីគេវាហេតុអីបានកើតមានអានឹងតើយើងគួរតែដោះស្រាយវាយ៉ាងម៉េចកុំព្យាយាម focus ទៅលើបញ្ហាយើងត្រូវគិតពីដំណោះស្រាយឲ្យបានច្រើនថាមិនថានៅកន្លែងការងារនៅក្នុងគ្រួសារឬក៏នៅទីត្រូវចាប់ផ្ដើមគិតទៅលើដំណោះស្រាយនឹងចំពោះខ្លួនឯងទី2ចំពោះគ្រួសារខ្ញុំគិតថានៅក្នុងគ្រួសារគឺមនុស្ស2នាក់ចាប់ផ្ដើមនៅមួយគ្នាមានគំនិតពីផ្សេងគ្នាពីផ្សេងគ្នាតែសំខាន់គូភាគីនឹងគាត់មានចំណុចអីមួយដែលរួមគ្នាហើយគាត់ថាអាចទទួលយកបានទាំងអស់គ្នាអញ្ចឹងគឺត្រូវចេះសម្បទានឲ្យគ្នាទៅវិញទៅមកហើយយកចំណុចល្អឬក៏ចំណុចដែលមានផ្សេងគ្នាបូកបញ្ចូលគ្នាដើម្បីឆ្នៃឲ្យសំសាពីគ្នាទៅវិញទៅមកចាស្វែងយកពីគ្នាហើយចាប់ផ្ដើមធ្វើជាគំរូភាពដល់កូនកូនហើយនឹង
បង្កើនទម្លាប់នៃការអប់រំកូនតាមបែបវិជ្ជមានណាអញ្ចឹងគឺសំខាន់មែនទែននៅក្នុងការអប់រំកុមារតាំងពីតូចតូចយើងចាប់ផ្ដើមប្រើវិធីសាស្ត្រការអប់រំកូនតាមបែបវិជ្ជមានហើយទី2ពាក់ព័ន្ធជាមួយនឹងសង្គមសង្គមនេះខ្ញុំផ្ដោតសំខាន់ទៅលើមជ្ឈដ្ឋានជុំវិញមានន័យថាគឺយើងត្រូវចាប់ផ្ដើមគិតពីផលប្រយោជន៍ជាតិជាធំចាប់ដើមគិតប្រយោជន៍រួមកុំព្យាយាមអាត្មានិយមគិតតែប្រយោជន៍ខ្លួនឯងពីហើយអ្នកលក់អីមិនខ្វល់ថាអ្នកញ៉ាំយ៉ាងម៉េចទេសំខាន់ឲ្យតែធ្វើទៅខ្លួនឯងចំណេញខ្ញុំអាចភាពថាខ្ញុំអ្នករស់ស៊ីតែគិតចំណេញតែយើងត្រូវគិតអំពីផលប៉ះពាល់សម្រាប់ប្រជាពលរដ្ឋឬក៏ជារួមវិញបើសិនយើងធ្វើអញ្ចឹងដាក់គីមីច្រើនធ្វើអត់ស្អាតវាអាចប៉ះពាល់ទៅដល់អ្នកញ៉ាំឬក៏អីផ្សេងៗអនាគតធនធានមនុស្សនៅពេលអនាគតហ្នឹងមួយទៀតសង្គមហ្នឹងគឺត្រូវចាប់ដើមកត់បណ្ដោះនៅមនសិការសង្គមមានន័យថាគឺយើងហើយជំរុញគៀងគោឲ្យមានការប្រើប្រាស់សិទ្ធក្នុងនាមយើងជាពលរដ្ឋនេះយើងមានសិទ្ធអីខ្លះដើម្បីបំពេញទួនាទីរបស់យើងហើយជាពិសេសយើងខ្ញុំចង់ឲ្យផ្ដល់តម្លៃទៅលើសមត្ថភាពសិលធម៌ហើយនិងសុជីវធម៌ពូប្រទេសយើងកាន់ពុទ្ធសាសនាអញ្ចឹងគឺចំណុចទាំងអស់ហ្នឹងគឺសំខាន់មែនតើដែរនៅពេលដែលយើងមានសិលធម៌សុជីវធម៌មានការអត់ឱនធ្វើឲ្យសង្គមយើងមានសុខដុមរមនាអាចរស់នៅជាមួយគ្នាដល់ចា៎ចា៎ហ្នឹងមានមួយទៀតចា៎ខ្ញុំអាចថែមខ្លីៗចា៎ចំណុចចុងក្រោយគឺពាក់ព័ន្ធជាមួយនឹងអ្នកមានកាតព្វកិច្ចឬក៏អាជ្ញាធរឬក៏មន្ត្រីមុខងារសាធារណៈហ្នឹងគឺត្រូវចាប់ផ្ដើមពិនិត្យមើលទៅលើច្បាប់ឬក៏គោលនយោបាយដែលមានបច្ចុប្បន្នហ្នឹងថាតើនៅមានចំណុចខ្វះខាតអីចំណុចអីខ្លះដែលគួរតែប្រឹងប្រថែមទៀតហើយជាពិសេសជំរុញឲ្យការអនុវត្តច្បាប់ឬក៏ការបំពេញមុខងាររបស់បុគ្គលិកនៅតាមស្ថាប័នហ្នឹងមានប្រសិទ្ធភាពហើយជាពិសេសបណ្ដុះនៅធនធានមនុស្សឲ្យច្រើនលើកទឹកចិត្តឲ្យយុវជនជំនាន់ក្រោយគាត់មានឱកាសការងារឬក៏ឲ្យមានការប្រកួតប្រជែងដោយសមស្របចា៎ចា៎សូមអរគុណច្រើនចា៎អញ្ចឹងដោយសារតែពេលវេលារបស់យើងបានមកដល់ទីបញ្ចប់ហើយអញ្ចឹងក៏សូមខន្តីអភ័យទោសសម្រាប់ការកំហុសខុសឆ្គងណាមួយហើយនាងខ្ញុំប្រកាសណាខ្ញុំក៏សូមអរប្រគុណក៏សូមអរគុណដល់វាគ្មិនដែលខំចំណាយពេលវេលាមកចូលរួមក្នុងកម្មវិធីនៅថ្ងៃនេះចា៎ហើយក៏សូមអរគុណដល់ប្រិមិត្តអ្នកស្ដាប់ដែលខំតាមដានកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ទីបញ្ចប់ចា៎ហើយគណៈពេលនេះនាងខ្ញុំអុយសវណ្ណឡងឌីសហការីក៏ដូចជាវាគ្មិននៅក្នុងបន្ទប់ផ្សាយសូមអរគុណនិងសូមជម្រាបលាចា៎